ទូរលេខអ្នកឆ្លងថ្មីនៅកម្ពុជាប្រកាសមុននេះរកឃើញជាង 600 នាក់និងជាសះស្បើយជាង 700 នាក់បងប្អូនជាទីគោរពរាប់អានបងយើងទៅតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាចំពោះទូរលេខអ្នកឆ្លងកូវីដថ្មីនៅក្នុងថ្ងៃនេះមានការកើនឡើងបន្តិចចំណែកឯអ្នកជាសះស្បើយមានការកើនឡើងច្រើនយ៉ាងណាក៏ដោយសូមបងប្អូនមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ ជាពិសេសពាក់មហារាសាកំលៀននិងបីកុំបីការពារនិងគោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការនានាដើម្បីទប់ស្កាត់ធ្វើយ៉ាងណាកុំឲ្យករណីកូវីដនៅតែជាសភាពការនៃការគំរាមកំហែងដល់សុខភាពសាធារណៈក៏ដូចជាសុខភាពពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរករណីជំងឺកូវីដនៅពេលបច្ចុប្បន្ននេះគឺជារឿងមួយព្រួយបារម្ភបន្ទាប់ពីប្រទេសរបស់យើងកំពុងតែ មានវត្តមាននៃជំងឺកូវីដដេលតាដែលឆ្លងចូលសហគមន៍បង្កឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងឡើងនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតក្រសួងសុខាភិបាលបានប្រកាសមានករណីឆ្លងជំងឺកូវីដសរុបចំនួន561នាក់បន្ថែមទៀតសម្រាប់ទិន្នន័យថ្មីនៅក្នុងថ្ងៃទី12ខែសីហាឆ្នាំ 2021នេះនៅក្នុងនោះរកឃើញអ្នកដំណើរមកពីបរទេសចំនួន 167 នាក់និងចំនួនអ្នកបាត់បង់ជីវិតដោយសារកូវីដមានចំនួន 14 នាក់និងចំនួនអ្នកជាសះស្បើយមានចំនួន 716 នាក់កិនមកទល់នឹងពេលនេះប្រទេសកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដសរុប 86,597 នាក់និងជាសះស្បើយសរុបចំនួន 81,918 នាក់និងមានអ្នកបាត់បង់ជីវិតសរុបចំនួន 1,718 នាក់ដូច្នេះសូមបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតគឺកុំភ្លេចអនុវត្តនៅវិធានការដ៏មានប្រសិទ្ធភាពគឺ3កុំ3ការពារព្រមទាំងចូលរួមចាក់វ៉ាក់សាំងបង្ការ ជំងឺកូវីដទាំងអស់គ្នាដើម្បីកុំឲ្យជំងឺនេះគំរាមកំហែងដល់សហគមន៍យើងរីឯការណីនាំចូលពីក្រៅប្រទេសសរុបការឡើងដល់ 13,285 នាក់នាំចូលថ្មីចំនួន 167 នាក់អ្នកបាត់បង់ជីវិតសរុបចំនួន 1,718 នាក់និងបាត់បង់ជីវិតថ្មីចំនួន 14 នាក់និងករណីឆ្លងថ្មីចំនួន 566 នាក់ផងដែរ យ៉ាងណាក៏ដោយក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលោកនៅតែធ្វើការអំពាវនាវសូមឲ្យបងប្អូនមេត្តាប្រុងប្រយ័ត្នពាក់ម៉ាស់រក្សាកម្លៀននិងគោរពឲ្យបានខ្ជាប់ខ្ជួននៅវិធានការសុខាភិបាលនានាកុំឲ្យមានករណីឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរទៅនៃជំងឺកូវីដតទៅបងប្អូនប្រជាពលរដ្ឋចូលរួមសហការឲ្យបានមឹងម៉ាត់ទើបឈានទៅដល់នីភាពជោគជ័យបាន ដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា